រំភើបជំនួសប្រឡូកវិស័យសិល្បៈជាថ្មីម្ចាស់ពានរង្វាន់ The Voice Cambodia រដូវកាលទី1បុត្រសីហាមានទឹកមាត់លេបវិញភ្លាមៗហើយបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងលោកបុត្រសីហាក្រោយពេលដែលលោកបានប្រកាសនៅលើបណ្ដាញទំនាក់ទំនងសង្គមរបស់លោកនៅពេលកន្លងទៅថាលោកជឿលើស្រីស្អាតជាចុងក្រោយស្រីស្អាតរត់ចោលលោកដាក់មេប្រូចធ្វើឲ្យលោកនឹងកណ្ដោយកណ្ដៃមានការជិះចាប់ហើយឥឡូវនេះលោកបុត្រសីហាកាន់តែធ្វើឲ្យ fan fan នឹងផ្ទុះនៅការចាប់អារម្មណ៍ស្ទើរតែនឹកស្មានមិនដល់ក្រោយពេលដែលលោកបានអះអាងថា Facebook របស់លោកមានការមើលច្រើននិងឡើង view កាន់តែច្រើនអំពីសំណាក់ពុកម៉ែបងប្អូនហើយមិនត្រឹមតែប៉ុណ្ណោះទេ fan fan ទាំងអស់ដែលបានមើលគឺសុទ្ធតែឲ្យមេដៃនឹងចុច like និង follow ដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតការសម្រេចចិត្តដើរលើផ្លូវមិនល្អបានធ្វើឲ្យម្ចាស់ពាន The Voice Cambodia រដូវកាលទី1លោកបុត្រសីហាត្រូវបានធ្លាក់ដល់ចំណុចសូន្យគឺបាត់បង់អ្វីគ្រប់យ៉ាងទាំងអស់ទាំងកិត្តិយសឱកាសនិងការគ្រប់គ្រងមួយចំនួនពីមហាជនទោះបីជាយ៉ាងនេះក្តីបុត្រសីហានៅតែទទូចសុំការផ្តល់កម្លាំងចិត្តពីមហាជននិងផ្តល់ឱកាសឲ្យលោកវិញផងដែរជាមួយនឹងការអះអាងនេះរូបគេបានកែខ្លួនហើយនឹងសម្រេចដើរនៅលើផ្លូវល្អត្រឹមត្រូវដាក់ឡើងវិញនៅលើបណ្ដាញទំនាក់ទំនងសង្គមលោកបុត្រសីហាបានបង្ហោះសារជាមួយនឹងការរៀបរាប់អំពីស្ថានភាពផ្ទាល់ខ្លួនក្រោយពេលដែលធ្វើការឲ្យអ្នកគ្រប់គ្រងនឹងខកចិត្តយ៉ាងខ្លាំងចំពោះរូបគេនៅពេលកន្លងទៅជាមួយនឹងគ្នានេះផងដែរម្ចាស់ពាន The Voice Cambodia ដែលបច្ចុប្បន្ននៅតែឈ្មោះនឹងការចងចាំមួយនេះបានអះអាងថារូបលោកនឹងព្យាយាមងើបដើរដោយខ្លួនឯងព្រមទាំងសំទោសជាសាធារណៈដែលបានធ្វើឲ្យមានការខកបំណងដោយបងប្អូនលោកបុត្រសីហាលោកបានលើកឡើងសំណពរដែលពេលនេះយើងអាចចាប់ផ្ដើមជាមួយនឹងគ្នាម្ដងទៀតបានអាចដែរទេនឹងនៅគ្រប់គ្រងបុត្រសីហាម្ដងទៀតទេម្ចាស់ពានរូបនេះអះអាងថារូបលោកនឹងងើបដើរដោយខ្លួនឯងគឺធ្វើបទចម្រៀងដាក់នៅក្នុង page channel YouTube ដោយខ្លួនឯងមិនមានអ្វីត្រូវរុញរាទៀតឡើយបន្ថែមពីលើនេះនៅពេលថ្មីថ្មីលោកបុត្រសីហាក៏បានបង្ហោះសារនឹងបទចម្រៀងផ្ទាល់ខ្លួនអមដោយសាររៀបរាប់អំពីសាច់រឿងប្រពន្ធរត់ចោលដែលធ្វើឲ្យអ្នកគាំទ្រមានការចាប់អារម្មណ៍ច្រើនហើយនេះគឺជាក្តីសង្ឃឹមមួយសម្រាប់បុត្រសីហានៅក្នុងការបន្តដំណើរលើជីវិតសិល្បៈឡើងវិញទាំងការជឿជាក់ក្រោយពេលដែលមានការចាប់អារម្មណ៍ច្រើននោះលោកបុត្រសីហាបានបង្ហាញអារម្មណ៍ថាប្រវត្តិសាស្ត្រហើយដែលប្អូននឹងខ្ញុំទៅតែផុសរូបនៅក្នុងពេកខ្លួនឯងបាន 24K ជាងអ្នកឡាយនឹងមានអ្នកសែច្រើនលើសលប់នេះបញ្ជាក់ថាខ្ញុំនឹងមានសង្ឃឹមវិញហើយហើយបងប្អូនអើយខ្ញុំនឹងបានបុត្រសីហាពិតជារំភើបនិងអរគុណខ្លាំងណាស់សម្រាប់បងប្អូនដែលញញឹមម្នាក់មួយមកណាគួរបញ្ជាក់ផងដែរថាលោកបុត្រសីហាគឺជាម្ចាស់ជ័យលាភីនៅក្នុងកម្មវិធី The Voice Cambodia រដូវកាលទី1កាលពីឆ្នាំ2014កាលនោះរូគេមានប្រជាប្រិយភាពយ៉ាងខ្លាំងនិងមានកេរ្តិ៍ឈ្មោះពេញបណ្ដាប្រទេសតែមិនបានប៉ុន្មានកេរ្តិ៍ឈ្មោះដ៏ក្រអូបសោះសាយរបស់គេត្រូវបានសាបសូន្យនិងត្រឹមតែមួយប្រព្រឹត្តភ្នែកដោយសារតែដើរផ្លូវខុសនិងក្រោយភ្ញាក់ដឹងខ្លួនដើរផ្លូវខុសទើបបានធ្វើគ្រប់យ៉ាង
ហើយនោះរូបគេបានព្យាយាមត្រឡប់មកវិញដោយការសុំអនុគ្រោះពីមហាជនទោះបីជាយ៉ាងណាក៏ដោយរហូតមកទល់នឹងពេលនេះរូបគេនៅតែស្ងប់ស្ងាត់មិនសូវមានការចាប់អារម្មណ៍ទៀតឡើយដោយឡែកទៀតសោតការប្រគំតន្ត្រីនៅលើទូរទស្សន៍ហងមាសឬក៏ស្ថានីយ៍ទូរទស្សន៍នានាក៏មិនដែលផ្ដល់ឱកាសឲ្យរូបគេបង្ហាញសមត្ថភាពនោះឡើយដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like